បាទថ្ងៃនេះជួបបងប្អូនវាហើយបាទថ្ងៃនេះតាំងតាតណែមិនទេបងបាទបងប្រុសបាទបតែមកតាអូនថ្ងៃនេះមិនយូរយូរឡាយទេបាទបាទថ្ងៃនេះបងអូនជួបទៅកាត់ម៉ូតូថ្មីមកណាបាទបាទមកតាកាត់បានបងមិនងាយទេបងម៉ូតូមកដល់ថ្មីថ្មីបងដាក់លូអស់ដាក់លូអស់ហ្មងបាទបងបងអតិជនណាមកជួបតន់តោបាទបាទថាងាយណាអរបានណាម៉ូតូថ្មីគាត់កែតម្លៃសំរុំតម្លៃគេនេះសខោពាក់កណ្ដាលបងបាទមិនងាយមានទេគឺសខោពាក់កណ្ដាលបងតម្លៃស្ទើរនឹងពាក់កណ្ដាលបាទបាទតម្លៃអឺតម្លៃវាបាទខ្ញុំប្រាប់តម្លៃហ្មងបាទចាំបងប្អូនជួយស្ទែឡើងឡាយពេញម្នាក់មួយហ្មងបងប្អូនប្រាប់ម៉ូតូថ្មីគាត់កែមកតម្លៃគឺធានាថាគឺល្អ 100% បងណាបាទបែអាទុកអាគូសាហ្នឹងដាក់បាចូលមកខ្ញុំសិនមកបាទហ្នឹងហើយបាទមានម៉ូតូថ្ងៃនេះមានម៉ូតូថ្មីថ្មីបាទនៅខាងមុខទៀតបាទម៉ូតូថ្ងៃនេះគឺសិតថាកលិបកលិបហ្មងបងណាបាទបងអ្នកដែលឆ្លាញ់ម៉ូតូទៅបាទខ្ញុំជឿថាថ្ងៃនេះដឹងថាអូខេហើយបាទម៉ូតូថ្ងៃនេះគឺមានគ្រប់គ្រាន់បងម៉ូតូស្អាតស្អាតបាទបងមើលទៅបាទមួយបងបាទថ្ងៃនេះម៉ូតូមកឯកមានហើយបងបាទបាទហើយមុននឹងមុននឹងខ្ញុំរៀបរាប់ម៉ូតូបាទខ្ញុំសូមអរគុណបងប្រុសអំបញ្ញមិញមកបាទគាត់មកយកអាយុតម្លៃ2100តាំងឯងបងណាបាទគាត់មកយកអាយុតម្លៃ2100បាទនៅអានេះតម្លៃគឺ1900បើចុះសល់1800បងណាប៉ុន្តែអានេះចាំទៅតែបានថ្ងៃនេះទេបងណាបាទបងណែមើលឡាយក៏ឃើញទេបងសំមិញមានតែ2គ្រឿងទេអានេះហើយអាលក់ទៅមិនបាទហើយសូមជូនបងបងតែតិចទៅមិនមកសូមធ្វើដំណើរតាមផ្លូវសុខសบายហេងហេងរស់លុយឲ្យបានហេងហេងអានបានមានបាត់ប្រាក់មកតិចទៀតបាទបាទហើយក៏អរគុណបងប្រឹកមិញដែរបងសំមិញគាត់មកយក KO 1មិញគាត់ថ្ងៃមិញបាទគាត់មកជួបមាត់ភ័ក្រគាត់ឃើញគាត់ជីកតែកលិបគាត់មកជួយមកយកមួយទៀតបាទអញ្ចឹងសូមអរគុណមកបាទមិត្តភក្តិគាត់ជី2គ្រឿងហើយអញ្ចឹងគាត់ថាស្អែកអាចទិញមកគ្រឿងទៀតទាំងឡាន3គ្រឿងបាទអញ្ចឹងសូមជូនកោឲ្យបងរស់ស៊ីមានបានហេងហេងមកណាបាទមកជួយទិញម៉ូតូរបស់ខាងបងបាទម៉ូតូថ្មីថ្មីមកអស់ហើយបងបាទឥឡូវបងប្រាប់តម្លៃពិសេសបងណានេះខំពិសេសបងរបស់មានកំណត់បងណាអាវ៉ាន់មានកំណត់ម៉ូតូមានកំណត់ដែរអត់មានច្រើនទេបងណាចង់បានរស់ណាបងមកមុនបានមុនបាទមកមុនបានមុនបាទតម្លៃទេបាទក្រុមហ៊ុន3000ជាងបងណា KO បងបងឃើញទេបាទបងឃើញ Sport ទេបងតម្លៃទេ3000ជាងឥឡូវគេតម្រូវឲ្យខ្ញុំតែងមកបោះលក់បងគេតម្រូវឲ្យលក់2000ជាងបងណា2000ស្ដៅប៉ុន្តែបងថាអត់ចូលចំណេញច្រើនទេបងខ្ញុំពួកខ្ញុំមានម៉ួយអតិថិជនច្រើនអញ្ចឹងខ្ញុំជុំលក់ទីកខោតម្លៃពិសេសបងជុំលក់ជូនបងតាម1800ទេបងណាបាទម៉ូតូថ្មីគាត់កែ 100% បងតានេះអើយម៉ៃគាត់កែ 100% បាទបាទណាប្រអប់បងយកប្រអប់មកប្រអប់នេះបាទបាទអាវ៉ែអាវ៉ាន់នេះមានតោះបងចាំមើលមើលហើយបងបាទមានប្រអប់តោះបងមានកញ្ចក់បងបាទប្រអប់វាបងបាទបាទមានសភៅពីក្រុមហ៊ុនបងណាកម្លាំងវា 250cc បងមានមកអេស៊ីបាទអានេះប្រើបិចបងណាអានេះប្រើបិចកម្លាំង 250cc បងសភៅក្រុមហ៊ុនបាទរបស់ខែអូស៊ីមបាទសូមបងចាក់គាត់ខំគាត់ខំមកសួរបងហ្នឹងរបស់គេបងបងគាត់បងមើលបងស្រីនោះគាត់ចូលស្ពតទៅគេក្រុមហ៊ុនគេចេញរបស់3000ជើងប៉ុន្តែឥឡូវគេលក់ discount ឆ្នាំថ្មី2019នេះគេលក់ discount មកបាទបាទបាទហើយមានសោប្រឡេ2ឈុតបងណាបងតាប្រឡេមួយបងទុកឲ្យបងទុកឲ្យបាទបាទសោប្រឡេ2ឈុតបងបាទបាទសោប្រឡេ2ឈុតបងបាទបាទហ្នឹងអាគុយអាគុយឈុតធំមួយសង្ឃឹមនាំបួន2000ជាងបងបាទបាទអូយបាទនេះឈុតពិសេសបងបាទហើយមានព្រីមួយការពារសមត្ថភាពមួយទៀតបងជាយកមួយបងយកមួយអាធំមួយបងបាទបាទមានព្រីមួយការពារសមត្ថភាពអាធំមួយអាយកមួយខ្វែងមួយអាមួយធំណាមួយចូលទៀតបង
យកអាមួកបាទអឺអាចក់មួយយកអាខ្វែងមួយបាទថ្ងៃនេះបងសុំមើលអេសាទីបាទមើលអេសាតាឥឡូវយើងមុននឹងមានកឡូពិសេសបាទឥឡូវយើងមើលអេសាបាទហើយក៏សូមជូនពរបងមកតែងអេសាតាមិញដែរបាទគាត់មកតែងអេសាតាមកគ្រឿងដែរបាទជូនពរបងទៅសម្រាប់ទៅខាងស្ពឺបងបាទគាត់មកពីខាងស្ពឺបងបាទបាទសូមវិញមកពីខាងព្រៃវែងបងបាទព្រៃវែងស្ពឺសៀមរាបបាទអូកុំភ្លេចភ្លេចអរគុណបងមកពីសៀមរាបបងចាំខ្ញុំបាទអរគុណបងតាបងមកជួយតែងម៉ូតូបងខាងសៀមរាបឲ្យយក SL បងណាជូនបងផាច់ស្មានហ្នឹងខ្ញុំជឿថាគាត់តសៀមរាបវិញហើយបងឲ្យសុខសប្បាយបងបាទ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  Quick discount 810បងបាទបាទបាទនេះមកថែមបងបាទព្រីទីសខោបងបាទមកកាហ្វេបាទនេះសខោមិនសេះបងណាបាទដាក់នេះសខោមិនសេះហ្នឹងបងណាបាទបាទមិនងាយមានទេបងណាបាទនេះសខោមិនសេះហ្នឹងបាទបាទបាទដាក់ទៅយើងដាក់នេះចុះបាទតម្លៃវាបងបាទហើយអឺតម្លៃវាបងថ្មីហ៎បងតម្លៃវាថ្មីនៅក្រុមហ៊ុនចេញដបង 3,000 ជាងមកណាឥឡូវក្រុមខ្ញុំកាត់មកបងបងគេតម្រូវឲ្យលក់ចំណេញចុះ1,000 ជាងគេលក់ដល់តែ2,000ជាងមកបងគេត្រូវលក់20ស្ដាប់23 24ប៉ុន្តែបងអូនអត់លក់ចំណេញច្រើនផងបងទេដោយបងអូននិយាយចឹងតាមការអូនសាខាបងតាមបើកផ្លែឥឡូវបងលក់នេះសខោមកតម្លៃកតោថ្មីបងអូនលក់ជូនបងតែ1,800ទេបងបាទ2ថ្ងៃ3ថ្ងៃនេះគេមកយកអស់ចិត្ត10គ្រឿងទេបងបាទឥឡូវបងកាត់មកបានគេឲ្យបងណា200បងបាទបងណាព្រោះខែអាក្រោយនោះគាត់កក់លុយទេបងគាត់អាម៉ូតូថ្មីនឹងគេបងសិតតែកក់លុយបងគាត់ខ្លាចកៅអីដូចខ្ញុំប្រាប់បងខ្ញុំម៉ូតូខ្ញុំមានចានទេគេកាត់មកឲ្យតាមបន្តិចបន្តិចទេបាទអញ្ចឹងគាត់មកកក់លុយព្រាមបងនោះសិតតែកក់លុយបងកក់លុយខ្ញុំរុញទៅក្រោយព្រាមបងណាបាទតាំងឥឡូវតាំងតម្លាក់ម្ដងមិញបងបាទតាំងតម្លាក់ម្ដងមិញថ្មីថ្មីបងតម្លៃពិសេសបង2000ជាង3000ជាង2000ជាងបញ្ចុះដល់1800បងកក់កែ100%បងអាចមើលបានបងបាទអត់ទាន់ចាប់អគុយទេបងបាទអត់ទាន់ចាប់អគុយទេបាទអត់ទាន់កាច់កៅឲ្យទាំងអស់បងសោ2គ្រាប់បងបាទហើយមើលម៉ូសិនពិសេសបងបាទបងតិចពីហាងបងបងមានព្រីសាំងជូន20លីត្រប្រេងម៉ាសិន2ឈុតបាទមួកការពារសុវត្ថិភាពមួយមានសេវាជួសជុលម៉ាសិនឲ្យ2ឆ្នាំបងណាបាទធានាសេវាជួសជុលឲ្យ2ឆ្នាំបាទបងមានបញ្ហាចង់មកជួសជុលកន្លែងបងណាបងណាបាទបាទអាសិកមានមកអត់បាទអញ្ចឹងបងមកតែងពីម៉ូតូពីហាងបងមកអខនទេបងតលាឲ្យ100 200បាទ015ម៉ូតូទៀតទៅស្ដាប់តាកលីបកលីបបងសោបើផ្លេកញ្ចក់អីគឺមានទាំងអស់បងណាបាទឈុតធំហ្មងបងបាទបាទអញ្ចឹងបងណាចង់បានរួនរាល់ណាបងណាបាទហាងបងអត់មានច្រើនទេបងអញ្ចឹងតម្លៃពិសេសបងបញ្ជាក់1,800បាទបាទឥឡូវយើងនិយាយយើងនឹងដប់យើងតិចបងបាទបាទដប់អានេះបង200ឡើង250បងណាបាទ200ឡើង250បងអានេះចាំមកដល់មិញទេបងបាទមិញហ្នឹងគាត់មកយកគាត់រកអា250ឡើងឡើង250តែតាំមកយកមកដល់មិញបាទអញ្ចឹងគាត់យកអា200តម្លៃ21ទេបាទមានមកមានរហូតហ្នឹងគេតែដូចបងនិយាយឥឡូវទីសិក្ខាបងអានេះទីសិក្ខាបង1900សង1800ជើយកមកតាក់តម្លៃ1800ស្មើម៉ូតូថ្មីបងណាពីរហ្នឹងបងរើសមួយណាក៏បានបងយក1800 KO បាទ KO 1800បាទបងយកជូនបានយកមកតាក់បានបាទកក់បងខំមកតែបាទអានេះបងអានេះតម្លៃដល់21បង015បង015 25 015មកណាបាទ200ឡើង25 015បងតម្លៃវាលក់ឲ្យ21បងម៉ូតូខ្ចីខ្ញុំតានាមិនសិនអត់ទាន់ដោះឲ្យតានាសេវាជួសជុលឲ្យ2ឆ្នាំនោះទេបងបាទមិនសិនស្អាតណាបងបាទអាចមើលបានបងណាបាទអាចមើលបានបាទ
ីហានបងបាច់ការមកបាទបងអរគុណអរគុណបាទឥឡូវស៊ីបអបងបាទបងណាឆ្លាញ់ស៊ីបអបាទកលិបណាបងបាទស៊ីបអនេះតាំងតែតែបានលើកទី1បងពណ៌ហ្នឹងស្អាតណាបងបាទបាទអរគុណបងតាំងដាក់ឡាយលើកទី1ដែរបងបាទណាបាទពណ៌នេះស្អាតណាបងតម្លៃវាបងតម្លៃវាតាំង1700ទេបងស៊ីបអ015បងបាទស៊ីបអ015 1700ចរចាបានបងបាទអានេះបាទ015លើកទេបងអូនលោកនេះសិក្ខា1700បន្តែចុះសល់តែ1600ទេបងណា1700ចុះសល់1600បាទទីដល់25បងបាទ25តម្លៃវា21បច្ចសល់តែ2000អា15បងមានមកពីសិចមានអា15អូនលោក21បច្ចតម្លៃសល់តែបាច់ទេបច្ចតម្លៃសល់1900ទេណាបាទ CM ម៉ូតូលោកបាត់ហើយបងបាទ CM ម៉ូតូលោកបាត់ហើយបងបាទដូចជើងអូលេខអរគុណបង CM ម៉ូតូបាត់មិញដែរបាទថ្ងៃនេះលោកបាន8គ្រឿងបងបាទថ្ងៃនេះអតិថិជនមកយក8គ្រឿងតាមម៉ូតូថ្មីហ្នឹងបងបាទមកយក8គ្រឿងបាទបាទសូមជូនបងបងឲ្យរកស៊ីអមមានបានណាពីថ្ងៃ3ថ្ងៃនេះបងអូនហត់ណាបងបាទ13កៅបងបងបងម៉ូតូថ្មីថ្មីបងខ្ញុំហត់ដល់ត្រីហ្មងបាទអូខេទីអឹមតានីរបស់ស៊ីនហើយបង KTM របស់ស៊ីនបងខ្ញុំតានីឲ្យ 100% របស់ស៊ីនអត់មានរបស់តៃបានរបស់ចិនអីទេខ្ញុំមានគុណរបស់បងមានគុណរបស់បាទហើយបាទ R15 ក៏ស្អាតដែរបងណាបាទបាទ R15 បាទព្រោះអាសាមក R15 វាតម្លៃ6000ដល់បងប្អូនយកលឿនប៉ុន្តែអានេះតម្លៃវាមកចាំតែបងខ្ញុំឲ្យមើលហើយប៉ុន្តែរបស់វាស្អាតបន្តិចបងបាទគាត់ចង់បច្ចេកទេសវាអមើលអាចធ្វើបានបងណាបងគាត់លឿនបាទស៊ីបអនេះម៉ាសិនតាន់មកបង1500បងបាទតម្លៃវាបាទកបលក់កាត់1900ប៉ុន្តែខ្ញុំបាត់កាត់ថ្លៃទេគឺខ្ញុំដាក់ឡាយគឺខ្ញុំដាក់តម្លៃលក់ហ្មងនិយាយកាត់កាត់យើងចុះបញ្ចុះតម្លៃវាលក់ឲ្យបង1700បងណាបាទអេអូអាប់ពេលលឿនស្លេកតិចបងមកអេមកបាទងាកនេះដាក់តែ10ទៅ21ហ្នឹងងាកនេះដាក់តែកូនចៅជាអាហ្នឹងឲ្យជាអាហ្នឹងទៅផ្ទះទៅជួបតែក្មេងមួយបាទមកអេមកមកតោងហានកូនសិតអាសាថាបងមកតែញ៉ាំខោទេបងខ្ញុំតលាបញ្ចោតម្លៃឲ្យបងណាបាទស្អាត 100% បងបាទបាញ់ស្អីតែម៉ូតូមានទៀតអត់បង CM ម៉ូតូបាទ CM ម៉ូតូបងម៉ូតូតែម្ដងថ្មីថ្មីបងបាទតែម្ដងថ្មីថ្មីបងព្រីតាំង20លីត្របងព្រីប្រេងម៉ាសិន2ឈុតព្រីតាំង20លីត្រប្រេងម៉ាសិន2ឈុតមួកកាពេសវត្ថិភាព1សវ៉ាជួចជុល2ឆ្នាំជី1ឆ្អែតចង់លក់ដូរលក់ឲ្យបងអូនវិញតែបងចូលទៅធ្វើក្រាក្រាប៉ុនបងម៉ូតូនេះថ្មីកោះកេះបងចូលទៅធ្វើក្រាប៉ុនស្រី2019មកណាឆ្នាំ2019នេះធ្វើក្រាប៉ុន2019 2019នេះបងខ្ញុំមានសាវអត់មានសាវអត់សាវដែរលេខសាវមិន09900 7 lang ngay ta tay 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 mong vậy nhá ở xeo này đồ bông bắt xeo con mà mơ một đầu bà à chia sai bông bà như bà kho mau bà to bà toa mong bà ở đây cái bà kho ban bông kho mà lấy xôn đắp cũng buôn rồi bà đọc bà nó bông khăn đang gặp ai mong bà nó xôn đắp cũng buôn rồi bà bà đọc bà bà kho mau con đang mong bà nó bà xong mơ đục tích không bà xong mơ đục bà ai phải chạy được ba mơ ba không bà bà ai phải chạy được sơ bà បាទបងឲ្យមើលលើ asset ណាចាំតិចបងពីឯកមានមកពីឯបងអត់ដល់បាយមានមកបាទតាំងអែបាទតាំងអែបាទតានីឲ្យបងតានីបងខ្ញុំមកណាបងបាយថៃបាយសាំមើលបងអត់លក់បាទបាទមកតែបងបងណាបាទទីបងសន15700បងបាទបាទហើយបងបងណាក៏ថាហេអូសាត់អាយឆ្នាំ2015អឺបងអឺបងអត់តាន់បានបាទឌូបងមាន2គ្រឿងបាទបងអត់អូនអត់អូនតាន់អត់មាន
យកមកវាយដោឬមួយលក់បានអត់បានបងយកអសមមកអសមសូន10000ជាងប្រមាណថ្ងៃនេះបងអនតាបងទិញអសមឲ្យបងបងយកមកលក់ឲ្យបងប្រហែលជា20គ្រឿងហ្នឹងបងបាត់យកអសមមកវាយដោយូអសម950ដល់1000បាទហើយក៏សូមអរគុណបងដែរអសមមិនបាទយកសំមើបងបាទគាត់យកសំមើមកបងគាត់យកសំមើ017ហ្នឹងមកដោយកអាថ្មីនេះបងគាត់ថែមតែតិចតួចទេបាយមើលគាត់ថែមតែ200ជាងបាទសំមើ50ជាងថែមអូមើលអានោះ50បាទថែម300ចាំមកផ្លែបងឲ្យមើលហើយបាទគាត់យកសំមើមកបើគាត់តម្លៃខ្ញុំគិតឲ្យ1500គាត់ថែមតែ300បានម៉ូតូថ្មីគាត់កែបងបងបងអាចយកម៉ូតូមកលក់ក៏បានបងអាចយកម៉ូតូមកវាយដូរក៏បានចាំបងមានម៉ូតូលក់ជួយមកលក់ឲ្យបងផងខលម្លេះ019 10 10បងចាំបើមានខ្ញុំតបឲ្យបងបងអាវិខែ S05 តិចបងសុំមើលសុំមើលបាទបាទមើលមើលបានបងតម្លៃវា1200បាទប៉ុន្តែអត់ទេ S គឺបញ្ចុះតម្លៃដែរ1100បងណាបាទបាទ discount 1100បាទទីបអ250 21បងបាទមានអាពណ៌ខ្មៅមួយទៀត250បងអូនលក់តែ1800ទេអើអូនហើយអាទីបអ250ចូលមកបាទអូនបានចូលមកមុខទីមកបាទឌុកមានមកបាទឌុកក៏មានទីបអ250ក៏មានដែរបង150ក៏មានដែរបងបាទតែម៉ូតូបងដោយបងអូនបញ្ជាក់ចឹងបងម៉ូតូបងអូនសិនតែថ្មីថ្មីបងបាទក៏សងម៉ូតូបានដែរបងយកមកបាទបងមានម៉ូតូបាទបងអូនរកអាកាដូដែរបាទបងបងមកយកលុយសុទ្ធមកទិញក៏បានបងប៉ាលុយតិចជួយក៏បានបងយកមកកក់សិនក៏បានបងយកម៉ូតូបងបាទបងនិយាយចេះមិនថាតើមកសង់អឺស្គប់អឺយើងនិយាយថាពីបាទបងមានទូដែរមាន iCon មានអាគុកមាន Smart មាន Viva មានអាសង់មានអឺគុកមាន Summer មានលេខមាន Net បាទបងអាចយកមកវាយដូរបានមកហ្នឹងអាចយកមកវាយដូរដកដូរបានជាជាបងមកជាបងមកក្រុមអេសតេញខែមិនខ្លះបាទអេសអឺអាកាសឆ្នាំថ្មីនេះបាទឆ្នាំថ្មីហេងហេងបងបញ្ចូលមកចូលតម្លៃដែរបងណាបាទព្រីសាំងជូនបង10លីត្រមួកការពារសុខភាព1និងតារាម៉ាស៊ីនឲ្យបង2ឆ្នាំហើយនឹងប្រេងម៉ាស៊ីន2ឈុតទៀតបងណាបាទអរគុណបងបាទហើយនឹងបាយទេអឺនឹងមានអឺ discount ពិសេសជាឆ្នាំបងមកដល់ហាងទូនមកតៅអូសេមកគឺអត់ខុសទេបងណាបងសូមមើល KO បងបាទបាទមើលបានបងបាទ KO ពិសេសបងណាបាទមកដល់ថ្មីថ្មីបងមានរបស់មានកម្ដាប់បងអត់មានច្រើនទៀតទេអញ្ចឹងបងបងចង់បានបងរស់រន់ឡើងបងរស់រន់ឡើងមកមុនបានមុនបងបាទបងបងគាត់មកថ្ងៃមិញបាទគាត់ខ្លាចអស់បាទព្រោះសារថ្ងៃមិញអត់មានមែនបងថ្ងៃមិញអាជាស្ដីមានតែ2ទេគាត់យកអស់លីមានបងម៉ាក់អីក៏មានដែរបាទអញ្ចឹងនៅសល់តែសោមួយគ្រឿងនោះបាទបកកក់លុយយកព្រាមមកខ្ញុំនិយាយខែមើលបកកក់លុយព្រាមមកខ្ញុំមកទៅខ្ញុំទៅតែតតមិនបាទម៉ូតូតាំងតែម្ដងមិនទេបងបាទបងអាចចាប់បានលុយរត់មកមើលមកគឺបងសាអូនលក់ចំណេញតិចតិចទេបងអាចមកមើលបានពីបងគាត់ទៅត្រូន1700មកបាទអាចមើលម្ដងទៀតបានមកបាទឲ្យគាត់មើលម្ដងទៀតបាទលាក់លេខភ្នំពេញមកណាស៊ីវាអពណ៌តក្រូចបាទពណ៌សតក្រូចបាទតម្លៃវាតែ1700ទេបងស៊ីវាអបាទណាមានកាត discount មកម៉ាស៊ីនស្អាតបងបាទម៉ាស៊ីនគឺអែមកខ្ញុំអត់បាច់ទេបាទខ្ញុំបាក់ដូរបានបងលេខ018ដូរដូរបាទយកមកបងអាចយកលេខមកដូរបានបងអាចបាយដូរមកយកដូរបានបើសិនជាលេខតម្លៃបងឥឡូវខ្ញុំឧទាហរណ៍លេខបងតម្លៃបានខ្ញុំជាងទិញ015 1400អញ្ចឹងបងទិញ1500អញ្ចឹងបងថែមតែ400បានហើយបាទឥឡូវខ្ញុំចិត្តតែទេបងទៅ21បាទម៉ូតូកន្លែងខ្ញុំទៅតែចិត្តតែមើលប៉ាឆេចឹងបងអត់តែប៉ាឆេព្រីសាំង10លីត្រមួយបាទព្រីសាំងជូន10លីត្រ
មួកការពារសុវត្ថិភាពមួយប្រេងម៉ាស៊ីន2ឈុតមានការសម្អាតជួសជុលធានាម៉ាស៊ីនឲ្យ2ឆ្នាំបាទធានាសម្អាតជួសជុលឲ្យ2ឆ្នាំហ្មងបាទបាទ CB 400មានហ្មងមានបាទបាទប៉ុន្តែបងដូចបងអូននិយាយបងពេលបងមកទិញបងកុំភ្លេចប្រតាអូនបងមើលតាមការ live បងហៅអូនមកទៀតបាទពេលបងមកទិញកុំភ្លេចប្រតាបងបងមើលតាមការ live បងអូនបងបាទបាទទិញឲ្យលក់យកមកលក់វិញបានបាទបាទបងអាចពេលបងទិញថ្មីអញ្ចឹងពេលបងទៅផ្លាក់លេខហើយពេលបងចង់ដូរស្រីអាចទៅមកលក់ឲ្យបងវិញបានណាបងបើកអាកាសបាទបងបើកអាកាសតលាទិញចូលវិញណាបងអូនតលាទិញចូលមកទឹកវិញបង19777បាទបងប្អូននេះបងឲ្យតាបងលក់អីឥឡូវបងលក់ថ្មីហ្នឹងណាបងលក់ថ្មីតម្លៃ1800ចាយពេលបងជីឲ្យបងខាតតិចជួយបងដាក់មកទឹកបងឡាយបងឡាយលក់ឲ្យបងបងណែថាគាត់ចាំបានមកទឹកវិញបាទលក់ឲ្យបងបងចាំបានមកទឹកគាត់បានតែបានតម្លៃធូរទៀតបងណាបាទនិចនៅហាងសាខាបងមួយទៀតនិចបាទសាខាបងមានមួយទៀតបងអត់ដឹងស្ទូចបងនិយាយចឹងសាខាអូស្អីនេះសាខាបងទី2តំបើថ្មីបាទបងអ្នកកាន់តួហ្មងចឹងសាខានេះបងដាក់តាមម៉ូតូធំដែរបងចង់តែតែបានទេបងបងចង់បាននេះចង់បានលេចង់បានសំបងមកសាខាអូស្អីជួបខ្ញុំខ្ញុំណែនាំឲ្យតែសាខាខ្ញុំលើមួយទៀតជុំលក់តម្លៃសំខ្ញុំឲ្យបងបាទទីបងអាចមើលពណ៌ខ្មៅមួយទៀតបងបានណាកម្លាំង250បងឲ្យមកមុខបាទអានេះតាំងមកដល់ថ្មីនោះណាបាទទីបងកម្លាំង250បងអូអេបងបាទអាចតែមើលបានបងកម្លាំង250បងបាទបាទបងបងចាំបាន KO តម្លៃថ្មី1800តែបងណាចាំបានស៊ីវីអូកម្លាំង250បងលក់ជូនបងតាម1900ទេ1000ទៀតបាទប៉ុន្តែឥឡូវអត់ទេឥឡូវកាសផ្សេងទេបាទស៊ីវីអូបើកាសផ្សេងបាទយកមកបងយកមក8ដុល្លារកម្លាំង250បាទបងយកអាសាំង8ដុលោក8ដុលតែ21បងណាយកម៉ូតូយកមក8ដុលបាទគិតតម្លៃឲ្យតែ1800ទេបងណាបាទបងតាំងទិញមកហ្មងបាទគិតតម្លៃឲ្យតែ1800ទេបងបាទអូខ្លាំងណាស់នេះប្រព័ន្ធជាងហ្មងប្រព័ន្ធជាងប្រព័ន្ធស្នាអានេះកម្លាំងវាស្មាត KO បង KO ក៏កម្លាំងពីណាស់8ដុលប្រព័ន្ធជាងហ្មងបាទបាទ KO ក៏កម្លាំង250ដែរបងបាទបាទចាំបងយកអានេះទីបអពី5ដូចគ្នាបងបាទស្ប្រើបិទដូចគ្នាបងណាបាទបាទចំណាយ SL វិញបង SL បងលក់តម្លៃបាទបាទលក់ឲ្យតែ 1,100 ទេបងណា SL បងបាទបាទនៅខាងមុខទេបងបាទឥឡូវបាទឥឡូវយើងទៅដល់ខាងមុខទេបងណាបាទឥឡូវបងប្អូនទៅជួបម៉ូតូខាងមុខនិយាយតែទៅមើលម៉ូតូខាងមុខទាំងអស់គ្នាបាទបាទ SL មានច្រើនណាស់បងបាទបងបងណែគាត់ប្រម៉ង SL បាទបាទគាត់មកបាទគាត់យកអស់លីងមកអាយយកអស់លីងខ្ញុំតាំងតែទិញណាថ្មីថ្មីទេបងតម្លៃមានចាប់ពី1100ចុះដល់950បងណាតម្លៃចាប់ពី950មានដល់1100ចុះបងអាចមករើមើលបានបងណាបាទ STR ក៏មានចាស់ដល់បាទអូខេមែនបាទឡាអាឡូអ៊ីអ៊ីនធឺណិតតិចបងអធិស្ឋានបងណាបាទបាទបាទពូសាបងបាទពូសាបងលក់ពិសេសបងពូសាបងលក់តែ1200ឥឡូវបញ្ចុះដល់950បងណាបាទពូនសាម៉ូតូបងអមសិក07 1300បងបាទអញ្ចឹងឥឡូវបងបញ្ចុះតម្លៃម៉ាស៊ីនពិសេសបងណាអមសិកយកសុំមើលអមសិកបាទបាទបាទអាក្រុមនេះមួយទៀតណាអាយញ៉ាគាត់មើលម៉ាស៊ីនទៀតហេផលជិញក្បាលបងយ៉ាគាត់មើលបាទ1300បងទៅ17បង1300បាទបាទអោណែចុះមួយទៀតបាទម៉ូតូទៅម៉ូតូថ្មីមួយទៀតបងអានេះម៉ាក់ពូសាបង OS បងណា
ាទតែម្ដងទេចាំតិចបងខ្ញុំឲ្យមើលហើយបងចាំតិចបាទអានេះ OS 21បងអានេះ OS បាទបងបងក៏កំងច្រើនហើយបងអានេះតម្លៃវាបាទបោះសោះបងយកពី25មែនបាទនេះតាំងតេញមកទេបងអត់ទាន់បកស្គុតទេពេញបកស្គុតព្រាមព្រាមបង3 10 21បងបាទនេះបកស្គុតមកបងឈ្មោះម្ចាស់មានបង extinguisher មានបាទនេះអូសា OS បងតាំងបកស្គុតមកបងឯងបាទថ្មីមកបងគេតែថ្មី2000ជាងឥឡូវបងលក់ឲ្យបងថា1600ទេបងណាលក់1800បើចោះសោះ1600ចាំតិចបងខ្ញុំឲ្យមើលហើយសិបបងបាទបាទហើយនេះម៉ូតូថ្មីថ្មីមកដល់ទីហើយបងណាមក2000ជាង3000ជាងបើចោះចោះ1800ឥឡូវមានតែលេខច្រើនបងលេខច្រើនបងលេខច្រើនបាទខ្ញុំកាត់បងកាត់ទៅហើយខ្លាចអស់ម៉ូតូបាទបាទបាទអញ្ចឹងមកទីបងទីបងអញ្ចឹងមកមើលមួយណាដែរបាទចង់មែនទៅបាទបោះសោបាទបាទបាទនេះឲ្យគាត់មើលមកសិនទីបាទបាទចង់មើលបោះសោបងអតិជនណាហើយក៏បងសុំអភ័យតរដែរបងដែរអរគុណបងឲ្យចូលមើលបាទហើយក៏បងសុំអរគុណហើយក៏សុំអធិស្ឋានបងណាអត់មានបងរួយបងបាទបាទបងៗដែរគាត់ខមមិនណោះដែរមិត្តភក្តិបាទមិត្តភក្តិស្នោបាទគាត់ជួយកាន់ទូរស័ព្ទបាទគាត់ជួយឆ្លើយខុសឆ្គងទៅមកកែបានដែរបងប្អូននិយាយទៅខុសឆ្គងក៏ប្រកែកដែរបងប្អូនអត់ទាន់បានមើលសារបងដែរសួរបងណាដែរបានឆ្លើយបងណាដែរមិនទាន់បានឆ្លើយកុំខំបងបងអាចខលសួរទូរស័ព្ទបានលេខ01977បន្ថែមបានណាបងចាំពីគេបងខ្ញុំឲ្យមើលបាទអូបាទបងចាំ21 21បាទអត់សិនអែបងបាទបាទបងចាំពីបងអែទីអាបាទបកជាទីតាំងបាទទីតាំងសួររត់ទេបងទីតាំងបងឡើងពីបាទទូកមកបងពីបាទទូកមកដល់បងអូបើបងមកនេះកំហេងមកណាមានអាកាសគេតឹមទៅថ្មីបងចង់មកដល់ស្ទប់ដល់ស្ទប់ត្រង់រហូតមកមកតាអូស្អីបងបាទឡើងពីស្ទប់មកមកជួលក់ម៉ូតូលក់ម៉ូតូឲ្យបើមកជួអង្គមាសតាំងមកបងឌុកហ្នឹងអង្គមាសឲ្យខាងនំអសរាបងឡើងពីស្ទប់មកត្រង់មកពុកមកតាអូស្អីហ្មងបាទអរគុណឥឡូវបងនិយាយចាប់ពីនេះកំហេងវិញបងដល់នេះកំហេងបងដល់ស្ទប់បាទបងឡើងមកត្រង់បងឡើងមកត្រង់មកកែងនឹងលក់ម៉ូតូលក់ម៉ូតូឲ្យបងម្ដងហងមាសបងមានឲ្យបងម្ដងទៅបានតាបងបងដល់ហាងនំអត្តរាឲ្យបងឃើញបញ្ជូនលក់កង់លក់ចោលឲ្យឃើញចាស់បងឯងដាក់ផ្លាករដ្ឋាភិបាលតែញុំលក់ម៉ូតូរ៉ូបេតមានអោបមួយស្រីភ័ក្រឈ្មោះប្រពន្ធសុជាឈ្មោះបងឥឡូវបងអាចឲ្យមើលទីតាំងបានបងណាបាទមើលឡើងស្ទប់មកបងបាទអាម៉ាក់បញ្ជាក់ទីតាំងគាត់តិចទីតាំងចូលពី stop នឹងហ៊ីងមកមាន stop តោអាស័យចូលមកជួលលោកប៉ាងឃើញយើងកំពុងលក់ប៉ាងទេបងបាទបាទបងជួយឲ្យមានដៃម្នាក់មួយបងបាទបើដល់ឃើញផ្លាករដ្ឋសភាបងណាបាទនេះបាទតែបងអូនជាប់លក់ឆ្នាំពេទ្យបងណាបាទបាទជាប់លក់ឆ្នាំពេទ្យនេះផ្លាករដ្ឋសភាបងនេះសាអូស័យយើងបងនេះប៉ាណូ Samsung បងបាទបងមើលបើថាបងអត់ស្គាល់បងអាចបើបងអត់ស្គាល់បងអាចមើលប៉ាណូ Samsung ហ្នឹងបាទអា S ណាបងបងអាចចំពោះបានចូលពី S9 មកបន្តិចមកដល់ឯងឬមួយបងឡើងពីស្ទប់មកដល់ S9 បងមើលពី S9 មកឃើញចាប់អូនឯងបងរត់ទៅទៀតអញ្ចឹងបងអត់តែមើលប៉ាណូ S9 ណាបងបាទបញ្ជាក់ប៉ាណូ S9 បងសាអូស្អីបងជាប់តាអូស្អីនៅខាងត្បូងមកណាបាទផ្លូវ182បាទបាទខ្ញុំមើល KO បងបាទហើយសុំមកបងមើលមកថ្មីទៀតហើយសុំមកមកដល់ថ្មីទៀតហើយបាទសុំមក07បងណាតែបងបញ្ជាក់មិញបងតែបងបញ្ជាក់មិញបងតែបងគាត់មកយកសំមមកដោយក KO នេះបងនេះ KO ម៉ាយកសំមមកដោ KO បងបាទអត់មានបាទគាត់យកសំមមកដោ KO បងអូនជួយលក់សំមទៅវិញបាទអានេះបងអូនលក់ជូនបងតាម1570ទេបងណាបាទបងចាំទុកឲ្យបងបាទសំមបាទ
ប៉ាសុំមើលនេះគាត់ចូលមកវាយដោអានេះបងប៉ាពីបងអត់250មាន810 810តែ21ហ្នឹងគាត់ចាញ់ហត់ទេបងសុំមើលគាត់ជីសុំមើលគាត់ចូលមកដោអត់ធន់ទេបាទគាត់ថាគាត់ឆ្លាញ់ណាសុំមើលមិនតែគាត់ឃើញអានេះពេញនិយមបងឆ្លាញ់មកទិញមួយហ្នឹងបងប៉ាអញ្ចឹងដល់អញ្ចឹងគាត់មកយកអានេះបាទអញ្ចឹងឥឡូវសុំមើលសូមដាក់បងបងតែមានតែមួយគ្រឿងណាបងសុំមើល17បាទលក់ជូនបងតែ1570ទេបងណាបាទសុំមើលសូម17បាទពេលស្ងាត់ទៅបាទពីបង150 2018នៅហាងបងមួយទៀតបងបាទនេះ1570ទេបងចាំតិចបងចាំខ្ញុំឡើងមើលបងសុំមើល17បាទបាទ KO មកដល់ថ្មីថ្មីបងគោះកែបងតារៀងគោះកែ 100% បាទបាទបាទ SL បងតាក្រូច150បងឡើងវា150បាទ SL បន្តិចបាទបាទ SL បន្តិចបងបាទបាទ SL បន្តិចទេបងបាទអូ SL ស្អាតស្អាតទៅបងបាទបាទតែអមមើលបាទចាំឡើងបងរបស់ជប៉ុនបង372,000ឥឡូវបងលក់ជូនបងចាប់ពីតម្លៃ1100ចុះដល់95មាន95ឡើងដល់1100បងណាបាទបងអាចមកមើលបានបងណាចាំទីបងបាទបាទហើយបងកុំភ្លេចទៅពូសាជាង2បងបាទតាមតែតិចណា33បងណាបាទតាមតែតិចណា33បងស្គត់បងបងស្គត់បងនៅស្គត់ខាងងូបងតម្លៃ1800លក់បងតែ1600មើលឃើញបាទមានតែមួយគ្រឿងហ្នឹងទេបងណាបាទបាទឥឡូវមើលស៊ីបអយើងវិញទៀតហើយបងបាទបាទមើលស៊ីបអទៀតហើយបាទឥឡូវគាត់ចង់មើលឥឡូវទៅជប់សិនណាបាទបាទគាត់ចង់មើលជប់បាទស៊ីបអច្រើនណាស់បងបាច់ភ័យឲ្យមកមកមានពណ៌សមានពណ៌ខ្មៅមានពណ៌សមានពណ៌ទឹកក្រូចមើលជប់ហើយចាំមើល KO បងបាទមើលជប់សិនបងបាទអូឥឡូវមើល KO ហ្មងបាទបាទនេះពណ៌ភ័យបងបាទ KO បងមកមកភ័យបាទចាំផមមកសួរមកវិញវិញណាចាំសុខផមមកសួរមកឡយហ្មងពាក់ពួនឡយហ្មងបាទបងខែ2ខែ2ខែ2ចង់បានមួកអាមានចកាក៏បានដែរបងណាចង់បានមួកហ្នឹងក៏បានដែរបងអូនមានការទីស្ថានហើយបងបាទអឺសំខាន់បងមកមើលលឿនទៅបងព្រោះខ្ញុំទុកនិយាយទៅញៀវមកពីយកទីបាទអឺនិយាយទៅ KO មួយថ្ងៃមានតែ2ទេបងណាប៉ុន្តែខាត់វិញយកអស់ហើយប៉ុន្តែបងអូនទៅមើលបាទសុំបាទសុំបងតាមមានមកបងអូនសុំហងបាទអូនចង់បាញ់ដងបងតាអើយបងអើយអតិជនខ្ញុំត្រូវការម៉ូតូដល់អញ្ចឹងខ្ញុំត្រូវការបញ្ញាប់13ឲ្យអតិជនខ្ញុំតម្រូវការអញ្ចឹងបាទខ្ញុំមាន12,500 3 9មាន3ឥឡូវបានទេបងណាបាទបាទឥឡូវខែអូមានទេបងឥឡូវខ្ញុំតម្លាក់មកមើល4អានេះបាទបងចាំតិចបងឥឡូវគេដកលុយហើយអានេះ3នៅក្រៅនៅក្រៅ2ទៀតបាទបាទខែអូមានសល់5គ្រឿងទៀតបងណាបាទមកមុនបានមុនមកតម្លៃយើង3000ជាងមកសល់2000ជាងគេលក់ជូនលក់2000ជាងដើម្បីចំណេញប៉ុន្តែខ្ញុំយកចំណេញតាមបន្តិចបានហើយខ្ញុំលក់ជូនបងតែ1800ទេបងណា KO បាទបាទបាន1800ខ្ញុំមានម៉ាសិនមកព្រីមួក2320ទេព្រេងម៉ាសិន2ជុំបាទធានាម៉ាសិនឲ្យ2ឆ្នាំបងជីមកតាក់ឲ្យបងឯងយកមកលក់ដូរលួតបងមានបានបងទទួលតែយកវិញបងណាបាទហើយតម្លៃថ្មីបងបាទមិនងាយមានទេបង KO ស៊ីនបងរបស់ក្រុមហ៊ុនបាទKO របស់ក្រុមហ៊ុនរបស់ស៊ីមុកខ្ញុំធានារបស់ស៊ីឲ្យ 100% បងណាម៉ាសិនកម្លាំង250ប្រើបិចស៊ីសាំងតិចបងអាចមើលស្ពតបងសរៃមុនបានបាទខ្ញុំមើលដូចទីបងបាទបាទបើថាអីខ្លួនឯងឃើញបច្ឆេះតែ21តិចអាកន្លែង19ចុះសល់18តិចមិនសិនអស់ឥឡូវខ្ញុំបច្ឆេះអហ្មងបងបាទឥឡូវខ្ញុំតខ្ញុំបច្ឆេះអាទុំ1800ឲ្យមើលបាទនេះបងបាទនេះបងសុំមកដល់ទៀតបងណាសុំបច្ឆេះមកដល់ទៀតឌូក1900បញ្ចុះសល់1800អូអេបងអេបងអេដែរបងប
้าลูล้วนแม่บ้างป้าอ๋อมองมองป้าดุกเมียกับน็อตบ้างแม่บ้างดุกอัดเมียนชาดิป้าให้ขอบคุณบ้างป้าให้กับส้มจูนปอบ้างขอบคุณบ้างบ้างได้มาเต็งดุกอ่ะป้ามีดยูจออ้อมีดยูจออ้อป้าตั้งมาเอาไม่ได้เลยบ้างป้าจับความอะไรกันอันนี้ตั้งไหนเนี่ยตั้งปีป้อนมาร้อยเยอะบ้างนะป้าปีนจังป้าบอกผมคนป้าโอ้โหเจ๊ไปเจ๊ให้บ้างนะแล้วบอกว่าแกทำไมโอนปีนจังมาไฟนิดเจ้าปีนั้นเอามาตัดเป็นปลาเล็กลงไปให้ปีนั้นจุนบองดับติดตรงนั้นป่ะป่ะป่ะทีปีนั้นหางมือที่บองป่ะเราบองจำมันมาโตมาเซ็งเซ็งไหนโอ้เราตัวมันไรบองไอ้ทอนอเลยจูซับบ้านเลยโซนดับบุญร้อยโซนดับผมบุญร้อยผมเปิดดับผมเปิดหรือมวยมาดอสาขาตัวติดตั้งล่างปิดตบเนี่ยของเฮงเมาดอสตบโอไซล่างเมาหันสนามได้หัวห้องแม่มาจูลูกกองมาดอเคยปลาโตได้รอดจากเพียบองตีตังนตัวลูกซัมซงนตัวลูกโอไซพวกเตะโอนที่ทางกับเตียวชิงไงบ้างนะป้ามาจูนักบอลมาดอเคยไงบ้างนะห้างรถจะเพียบบ้างห้างโอนตัวตัวบ้างป้าห้างโอนตั้งแต่บางไม่สร้างคาตีปีบ้างนะป้าสร้างคาโอนมือที่นั่งครองหรือร้องเหมือนไทยนั่นน้องเอาตัวใจเลยบอลมาดันกันเลยให้ป้ามาดันกันน่ะน้องไอ้ย้อมดันกันหนีแล้วตัวชุบยุบตอกตัวน้องนะปีกับเมียนไอ้มาโตโตท้องเมียนบ้างของป้ามาโตด้วยโอนใหญ่จังสมมอมันกับโอนนี่สมมติสองดอกป้าโอนรู้แต่หมดวันรำโดยเชียงได้โอนตั้งแต่ไวโดเหมือนเคโอบ้างจังบองนามีมาโตรู้ยังหมดวันโอนบองนาจังไวโดมาโตยังหมดไวโดหมดโอนงานนั้นนะอัมพลังมาไฟเคียงอัมพลังมาไฟเคียงไอ้บองบองนายเมาจมูกกับโอนมีนตักตายกับมีนหมดสันเอาได้มั้งนะบองบองนายเมาจมูกได้บองบองมาเต้นมาโตบองบองก็ลวกมาโตประมาณหมดสันได้มั้งนะบ้านหมดสันโดยเชียงบ้างยังได้เข้าหมดสันเอาโดยเชียงจังบองมาเวิร์มมาตีจังเรื่องหมดเก่าใส่ปลารอดสะเพียวนะโอนไปแจ้งตีจังบ้างมาโตโอ้ยมาโตมันไม่ไม่บองบ้ามันเงี้ยเมียนได้บองป้าเตะจนโอนมาลุกดักน้ำบองดักย่ออ้อดักย่ออ้อมองบองลุกดักน้ำบองบ้าจังบองบองนาจังบ้ามาโตบ้ามันเงี้ยเมียนมาสั้นได้บ้างนะมันเงี้ยมาจอดถึงไหนดิป้าเมาดูร้อนนั่งอาวันเมียนของน้าบองบ้าโดยดุกโอนจังบองดุกโอนเมียนของน้าป้าโดยดุกโอนยังดุกโอนเมียนของน้าป้าบองบองกัดบองเคยโอนไหนเราไปมาโอเคย่ออ้อลิงเราจะกระทำเอาจำลายจะคอยบ้านนับเลี้ยงออนไลน์เลี้ยงคนมายอมเลี้ยงมาอ่ะเริ่มมีอะไรบ้างนะจำลายเลี้ยงมาป้อนบุญเจ้าเจ้ามาป้อนไว้จำลายเลี้ยงปีป้อนมาร้อยบ้างนะบ้านรุ่นร้อนนั่งบ้างป่ะซีบอ้อป่ะจำลายเลี้ยงมาป้อนมาป้อนร้อยป่ะจ้าเจ้ามาป้อนมาหมวยร้อยป่ะอันนี้มาป้อนมาป้อนร้อยป่ะมาจำป้อนไม่มาสั่งยังมาจ้าจำลายอะไรเจ้าบ้างนะป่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 ะอะไรบ้างเอ้ยป่ะอะไรได้ป่ะเอาจากบ้านมองโอนจูสนามป่ะมันได้กวักขอบบอกน้ำลายนี่ลายจอบตัวมอบองลายอ่ะแล้วมอบอ่ะน้ำตาโอไซลายอ่ะแล้วมอบป่ะน้ำลายอ่ะแล้วมอบมองช่วยแซ่บเราตัวบองบ้ามชื่อร้านมอบปีสต็อปโอไซมาเคยเชื่อมารวดจะพีบอกเชื่อมลวดได้กันมอบป้าไอ้ก็เชื่อมลวดได้แต่ซาบองโอมก็ช่วยคอนโทรลก็ช่วยแซ่ช่วยลายเพกกวักเคยเชื่อมลายจอบตัวได้แบบเชื่อมลวดได้เจ้าก็เชื่อมจูนปองบองได้ติงก็ล็อกมาไอ้บองรอเสียเมียนมาให้เห็นออกเนี่ยให้ออมเมนมีดที่สิเข้าทำไปไม่ป่ะง่ายขอยบองนะโอ้ห้างหมกโอ้ใช้มีดที่สิเข้าโอ้นั่งลุ่นล้อนะป่ะมีดหมดสันเอ้ยป่ะสำคัญยังมีดหมดสันยังมีดสันบองลูกกระต้อนทำไรเขาไว้ยังมีดอ่ะเสมอแต่จนยอดตื้อล้อป่ะมุกอาปีระบาดเบี้ยเปรี้ยมาสันปีสิปีสิสร้างปีอันดับสิให้เนี่ยจูนมาของโดนมีดหมดสันมีดตัดตายจูนแต่วันไหนบ้างนะป่ะให้บองจีมาจ่ายจองลุ่นลุ่นลุ่นไอปอนไปบองไอโจมาโตมาลุ่นไอปอนป่ะมาดอกเรียบป่ะเอาใครเอาหลอกโดยจูนบองไปเรียบแต่เตี้ยบองย่อมมาโตมาไปโตบ่ดอกโดนี่แทงโดยดื้อมวยช่ำแทงบองมาโตบองใครอย่างบอกช่ำแทงโดยบ่บองไปก็บ้านได้ป่ะ
ហើយក៏បងបងណាសុំជូនពោបងរស់ស៊ីអមមានតែតិចម៉ូតូផងកន្លងមកក៏ជូនពោបងបងដែរមិនទាន់តិចណាគាត់កំពុងតែត្រៀមមកតិចណាជូនពោបងឲ្យរស់ស៊ីអមមានបានហេងហើយក៏ជូនពោបងដែរជួយកងរកការឡាយបងប្អូនបានណាហេងហេងទាំងអស់គ្នាហើយក៏បងសុំអភ័យតោះក៏កំហុសខុសឆ្គងដែរបងប្អូននិយាយទៅអត់បានឆ្លើយតបជាមួយបងបងដែរគាត់ខមមិនមកសួរផងណាប៉ុន្តែបងខមមិនទៅបងប្អូនពូម៉ាក់បងឃើញពូម៉ាក់បងប្រាប់បងឆ្លើយហើយតែបើបងចង់សួរច្បាស់បងអាចខលមកលេខទូរស័ព្ទបានលេខ010 977 17បាទនិងលេខ19ទៀតបង0969 932 14បាទអាចខលមកបានបាទមកបានមកយកមកពីហ្មងប៉ុន្តែឥឡូវឱកាសនេះបាទអូនតាំងពីប្រាប់មកបងអូនជាប់ទូកតិចម៉ូតូឥឡូវសុំមកក៏មានស៊ីវអក៏មានសលេងអត់បានទេបង KO ស្ដាប់សលេងអត់បានទេម៉ូតូថ្មីអត់បានម៉ូតូថ្មីបងបាទនេះតាណាបាទម៉ូតូថ្មីគោះកែបងបាទម៉ូតូថ្មីគោះកែបងបាទអឺកម្លាំងនេះ250បងមិនសិនថ្មីគោះកែបាទអត់ទាន់ចាក់សាំងទេបងណាបាទអត់ទាន់បានចាក់សាំងទេម៉ូតូថ្មីគោះកែអត់ទាន់ចាក់សាំងអត់ទាន់ចាក់បង្គុយបងនេះបាទគ្រឿងកាផ្លែវានៅមកឈប់របស់បងបាទអូមូនណាបងគ្រឿងវាសាស៊ីមស៊ីមបងណាដៃវាប្រធូនហើយដៃវាល្អបាទបាទជួយចង់បកមើលតិចមើលមានអីខ្លះបាទបងអរគុណបងបាទបាទបាទមិនធម្មតាទេបងណាបាទបាទគ្រឿងវាល្អមានមក20ឈៀងបាទងាយទេបងបាទបាទអរគុណបងបាទមកតិចអូល្អណាបងបាទបាទចង់បងមកមានមក5000ឈៀងតម្លៃបាទ13បាទនេះសិផលក្រុមហ៊ុនទេបងណាកម្លាំង250ប្រើបិចបងណាបាទកម្លាំង250ប្រើបិចបងបាទ KO ស៊ីបងបងក្រុមហ៊ុន3000ជាបាទបើចង់តម្លៃក៏តែ1800ទេបងណាបាទបងណាចង់បានរត់រត់ណា2000ជាបង3000ជាឥឡូវបងបើចង់តម្លៃតតែ1800ទេបាទព្រីសិនជូនបង20លេខពួកការពីសវត្ថិភាពមួយសាំងសាំង20លេខបងប្រេងម៉ាស៊ីន2ឈុតបាទបាទឥឡូវបងថ្ងៃនេះជួបបងប្អូនតែប៉ុណ្្នឹងហើយបាទហើយសូមអរគុណច្រើនបងបងដែលជួយគាំទ្រ Live Page បងប្អូនបាទបាទអូនលក់ដាច់ណាបងបងអូនអូនដាក់យកអស់ដាក់យកអស់មកបងលបបាទព្រោះគាត់ឃើញខ្ញុំ Live តបតឡាយបាទដូច8 10 21បាទហើយបងបងគាត់ថាអត់តែឃើញអូនយកមកបងយកតាមខ្លួនអត់តែឃើញអូនលក់ដាច់ហើយគាត់ពេលគាត់មកតែគាត់ថាអូយអូនបងអត់ទាន់ពេលមកតែណា21បាទ21នេះបាទអូនលក់តបតលក់ល្អមែនបាទលក់ដាក់ដាច់ដាក់ដាច់ហ្មងចឹងអត់ដាក់បងបើគេបើបងតែញ៉ាំទួតខ្ញុំជឿថាបងរាប់រយនេះបងបាទគឺអាចមកយកអញ្ចឹងបើបងតែតបងអាចចាំមកយកឲ្យលើក្រោយបាទអាចមកយកឲ្យលើក្រោយបានដូចនេះបងណាបាទចាំឥឡូវឱកាសពេលនេះបងសូមអរគុណបងណាដែលចាំតែញ៉ាំទួតកុំភ្លេចខំមកលេខ0900បានបងកក់500មកសិនបាទបងអាចកក់បានបងណាបាទបានបងតែ KO បាទខ្ញុំនិយាយឲ្យបងមានចំណត់បងណាបាទខ្ញុំមិនដឹងថាខ្ញុំលក់អស់ពេកនឹងហើយគឺមានទៀតទេខ្ញុំអត់ទាន់ប្រកាសទេព្រោះក្រុមហ៊ុនខ្ញុំតែពីក្រុមហ៊ុនមកបងណាអញ្ចឹងបើមានបើប៉ុណ្ណឹងខ្ញុំពេលទៅមុខទៀតខ្ញុំអត់ដឹងថាមានតម្លៃបើប៉ុណ្ណឹងទៅមិនទៀតខ្ញុំអត់ទាន់ដឹងមកណាប៉ុន្តែមានបើប៉ុណ្ណឹងខ្ញុំលក់ជូនបង1800បាទបាទកក់ប្រហែលមកទិញក៏បានបងណាមើលដល់ហាងហ្មងមិនគួរកែបងបាទបាទមើលដល់បងមើលរៀនទៅបងរៀនស្អាតដល់បងបាទមានមានទេបងរៀនជូនបងបងបាទបាទបាទមិនគួរកែហ្មងបងបាទបាទអាចបងលុយស្អាតទៅបងបាទលុយ25 steel បាទបាទបាទឥឡូវឱកាសនេះបងសូមជូនពរបងហេងហេងទាំងអស់គ្នាបងបាទបងបាទមកតែមកមានទេបងបាទបាទអូនអរគុណហើយបាទអរគុណតែថ្ងៃនេះដាច់បាន8គ្រឿងបាទបាទ8គ្រឿងឥឡូវអរគុណចាស់បងបងជឿថាស្អែកចាំខំមកសួរមកជួយនេះបងណាអាចខលលេខទូរស័ព្ទបាន010 900 717 1000ទៀត099 900
3214បាទសូមអរគុណបងហេងទាំងអស់គ្នាឆ្នាំថ្មីបាទ2019បាទ